អរុនសួស្តីមានសួរអរលោកអ្នកនាងកញ្ញាមានមិញនិយាយតាអ្នកស្ដាប់កម្មវិធីកបិតមតិខ្មាំងជាទីគោរពនេះជានីតិកបិតមតិខ្មាំងសំជួនការចាប់អរំទៅនឹងព្រឹត្តិការអន្តរជាតិបាទការចាប់អរំទៅព្រឹត្តិការអន្តរជាតិថ្ងៃនេះនឹងពាក់ព័ន្ធទៅនឹងរឿងសាសនាដែលអមសន្យាថានឹងនិយាយជូនអំពីរឿងទ្រឹស្ដីថាហេតុអីក៏ប្រទេសអ៊ីរ៉ង់នឹងឯងពេញចិត្តទៅវិញទេក្នុងការច្បូកច្បល់ចលាចលកលយុគនៅលើពិភពលោកហើយជំរុញឲ្យវាផ្ទុះឡើងកាន់តែខ្លាំងទៅទៀតជំរុញឲ្យកើតសង្គ្រាមទៅទៀតផងនេះជានយោបាយរបស់ប្រទេសអ៊ីរ៉ង់មិនមែនជានយោបាយដែលទប់ទល់កុំឲ្យកើតសង្គ្រាមនោះទេគឺជានយោបាយដែលជំរុញឲ្យកើតសង្គ្រាមដោយសារទស្សនៈសាសនាដែលមាននៅក្នុងតសៃតសងមនោគមវិជ្ជារបស់សាសនារបស់អ្នកកាន់សាសនាអ៊ីស្លាមនិកាយឈៀដោយចំពោះនឹងឯងដែលអមនឹងជម្រាបជូនថ្ងៃនេះដំបងអមជម្រាបជូនអំពីព្រឹត្តិការណ៍នៅស្រុកអាមេរិកនេះដែលពាក់ព័ន្ធទៅនឹងរឿងនឹងដែរបងប្អូនឃើញហើយថានៅស្រុកអាមេរិកអមបានជម្រាបជូនមកហើយ3ឆ្នាំកន្លងមកនេះឬក៏2ឆ្នាំកន្លះ3ឆ្នាំ3ឆ្នាំហើយបាទ3ឆ្នាំហើយតើនៅសល់មួយខែទៀត3ឆ្នាំហើយបាទក្រោយពេលដែលប្រធានាធិបតីឆ្នាំបានជាប់ឆ្នោតហើយជាប្រធានាធិបតីដែលគេចាត់ទុកថាគេអ្នកខ្លះគេសង្ស័យថាជាមនុស្សយកោមជាចៅជាមនុស្សអត់ដឹងអីជាយៈបិសាចដែលនឹងមកបំផ្លាញអាមេរិកប៉ុន្តែអមហៅថាត្រាំដើរតួជាព្រះពោធិសត្វដែលស្រោចស្រង់អាមេរិកយ៉ាងណាក៏ដោយអមបាននិយាយថាអមបានប្រើពាក្យថាមិនដែលមានមិនដែលមានមិនដែលមានអំពីដំណើរដើរទៅរបស់នយោបាយណែអ្នកធ្វើនយោបាយនៅក្នុងស្រុកអាមេរិកដែលប្រហើនកោងកាចហើយប្រទាំងប្រទឹសច្បូកច្បល់ប្រឆាំងគ្នាហើយធ្វើនយោបាយបំផ្លាញគ្នាធ្វើនយោបាយបំផ្លាញគ្នាបាទដែលអមថាមិនដែលមានមិនដែលមានមិនដែលមាននេះជាការពិតបងប្អូនមិនដែលមានមិនដែលមានអមប្រាប់ពាក្យនៅនឹងពីព្រោះនយោបាយរបស់អាមេរិកដែលអមសង្កេតមើលណាយ៉ាងហោចណាស់ក្នុងរយៈពេល40ប្លាយឆ្នាំកន្លងទៅនេះនៅពេលដែលអមឈានជើងមកដល់ស្រុកអាមេរិកនេះអមសង្កេតឃើញនឹងគឺថាវាអត់ដែលមានអញ្ចឹងអូខេអត់ដែលមានអញ្ចឹងវាច្បូកច្បល់ប្រហើនកោងកាចហើយរដ្ឋខ្លះដូចជារដ្ឋ California នឹងហ៊ានប្រហើនប្រឆាំងនឹងនយោបាយរបស់ប្រធានាធិបតីទាំងមូលហើយធ្វើបន្ទាត់នយោបាយណែផ្ទុយទៅនឹងនយោបាយរបស់ណែអ្នកដឹកនាំសហព័ន្ធអីណាចឹងហើយអ្នកនយោបាយជាច្រើននឹងហ៊ានចោតប្រកាន់ប្រធានាធិបតីថាជាអក្រិតជនចឹងមកបាទថាជាគឺជាអក្រិតជនអីចឹងមកទាំងអស់នោះគឺសត្វតែជារឿងមិនដែលមានមិនដែលមានមិនដែលមានទាំងអស់នេះអ៊ំបានសង្កេតឃើញអ៊ំបានឲ្យឈ្មោះថាទៅតាមធរកម្មផលនឹងគឺការដែលរៀបជ្រើសរើសប្រធានាធិបតីត្រាំនេះឯងគឺវាអត់ជម្រើសពីព្រោះមួយណាមកក៏អញ្ចឹងមួយណាមកក៏អញ្ចឹងហុចនៅពេលជាមួយគ្នាហ្នឹងអាមេរិកដាបទៅដាបទៅ
ដោយសារតែអាមេរិកមានពេកបងប្អូនដោយសារតែអាមេរិកមានពេកអំប្រើពាក្យអញ្ចឹងទៅចាមានពេកមានលទ្ធភាពសម្បើមណាស់ពេកនឹងដល់អញ្ចឹងទៅអាពេលដែលវាចុះនឹងមនុស្សអត់មើលឃើញថាវាចុះទេពពកវាមានពេកវានៅសល់វានៅសល់ចំពោះអំមើលឃើញចុះនឹងអំមើលឃើញនៅគុណសន្តគុណធម៌របស់មនុស្សក្នុងសង្គមអំមើលឃើញអាហ្នឹងបានជាអំទាយថាតាំងពី30ប្លាយឆ្នាំនេះអំថាអាមេរិកចាប់ផ្ដើមចុះហើយអាមេរិកចាប់ផ្ដើមចុះហើយអាហ្នឹងអំមើលឃើញអញ្ចឹងហុចអាកាសដែលចុះហ្នឹងអ្នកស្រុកនិងអ្នកបោះឆ្នោតហ្នឹងគេអត់មានបានគេអត់មានបានដឹងស៊ីជ្រៅវែងឆ្ងាយអញ្ចឹងគេគ្រាន់តែដឹងថាបោះឆ្នោតអោយអានេះមកតដែលបោះឆ្នោតអោយអានោះមកតដែលដល់អញ្ចឹងទៅបានជាអមហៅថាគេបះបោគេបះបោហ្នឹងគេបះអោយច្រំហ្នឹងគឺថាមិនគេដែរបោះអោយអ្នកលេងហ្នឹងឯងម្ដងមើលណែណែបោះអោយអ្នកលេងហ្នឹងមើលខែងលោកកែកុនស្ភាពខាបានហុចអែតខាហ្នឹងវាកើតឡើងចឹងមែនបងប្អូនបោះអោយអ្នកលេងហ្នឹងតម្រងណែនិយាយទៅយើងខ្មែរយើងធ្វើពាក្យចឹងថាអ្នកលេងហ្នឹងអូអ្នកលេងគាត់មកដល់គាត់ចឹងមែនគឺនយោបាយរបស់គាត់ហ្នឹងគឺថាគាត់ធ្វើនយោបាយកែប្រែទាំងឡាយដែលគ្មាននរណាហ៊ានធ្វើពីមុនមកអត់មាននរណាហ៊ានធ្វើទេសុំតែសក់នៅ4ឆ្នាំឬក៏8ឆ្នាំហើយចាប់អញ្ចឹងចឹងសុំតែសក់អញ្ចឹងគឺគាត់ធ្វើនយោបាយតែខែប្រែអញ្ចឹងហូចដោយសារតែគាត់ធ្វើនយោបាយណែកែប្រែដែលគ្មាននរណាហ៊ានធ្វើនឹងឯងវារឹតតែប៉ះពាល់ទៅនឹងអ្នកដែលចាញ់ហើយនេះបងប្អូនឃើញទេគឺវាផ្ទុយសម្បើមអាការដែលវាផ្ទុះនឹងឯងវាកើតឡើងវារឹតតែប៉ះពាល់ដល់អ្នកដែលចាញ់ដែលមិនព្រមចាញ់នោះគេជឿគេមិនជឿថាគាត់នឹងជាប់ឆ្នោតដោយស្រួលបួលទេគាត់នឹងច្បាស់ជាលួចប្លន់ណែបានជាជាប់ឆ្នោតតកាដល់អញ្ចឹងទៅវារឹតតែខឹងឡើងហូចចោតថាគេនឹងចោហូចច្បាំងរហូតមកតរលោដល់អត់ធ្វើអីការទេបងប្អូនក្នុងសភាក្នុងរដ្ឋសភាអាមេរិកអត់មានធ្វើការទេគិតតែពីរកមធ្យោបាយធ្វើម៉េចស៊ើបអង្កេតហើយប្រើល្បិចសពបែបយ៉ាងដើម្បីរំលំប្រធានាធិបតីនេះឲ្យបានអាការដែលគេធ្វើនឹងគឺច្របុកច្របល់នៅក្នុងសង្គមអាមេរិកដែលមិនដែលកើតមានចំសោះខ្លាំងខ្លាណាបើបត់ធ្វើនឹងខ្លាំងខ្លាណានៅពេលជាមួយគ្នានឹងឯងសត្រូវមែនតែនដែលចង់សម្លាប់អាមេរិកដែលគេជឿថាគេមាននីតិមានបេសកកម្មពីព្រះអាឡាគឺព្រះអាទិទេពរបស់គេនឹងដើម្បីរំលាយអាមេរិកចោលនឹងដែលជាមារបិសាចលេខ1ក្នុងពិភពលោកនឹងឯងជាចំណុចហ្នឹងសំខាន់ណាស់ប្រទេសអ៊ីរ៉ង់ហ្នឹងដើរតួអញ្ចឹងហើយនឹងសម្លាប់អាមេរិកអញ្ចឹងអុយអកុសលអីច្បោកច្បល់នៅក្នុងអាមេរិកហ្នឹងគេគិតតែពីរឿងធ្វើនយោបាយដើម្បីសម្លាប់ដើម្បីបំផ្លាញគ្នានៅស្រុកអាមេរិកអានឹងគឺខាគេផ្លិចមែនផ្លិចទេគឺគេដោយក្តៅក្រហាយដោយគំនុំគុំគួននឹងគឺគេអត់បានមើលទៅសត្រូវមែនទេនៅឯណាទេគេអត់មើលអានឹងទេគេអត់ជឿថាវាមានសត្រូវមែនទេគេមើលតែសត្រូវរបស់ខ្លួនដែលខ្លួនចោទថាសត្រូវនឹងគឺក្នុងករណីនេះពពួកទស្សនៈឆ្វេងនិយមនៅស្រុកអាមេរិកនេះគេមើលតែថាសត្រូវនឹងគឺពួកអភិរិយនិយមពពួកគណៈបក្សសាធារណរដ្ឋដែលគ្រប់គ្រងប្រធានាធិបតីច្រមនឹងតែម្ដងហូចដល់អញ្ចឹងប្រកាសណាបងប្អូនគេអត់មើលទៅនឹងសត្រូវមែនតែនទេដែលអំបាននិយាយហើយនិយាយទៀតថាសត្រូវមែនតែនដែលគ្រោះថ្នាក់បំផុតនឹងគឺប្រទេសអ៊ីរ៉ង់ហើយនយោបាយប្រមាណថ្ងៃនេះដែលវាយប្រហារទៅលើរោងចក្រចម្រាញ់ប្រេងកាតរបស់ប្រទេសសាអូឌីហ្នឹងមិនមែនលេងលេងទេគឺជាចេតនាបង្កើតអានឹងឯងគេហៅថានយោបាយគេហៅថានយោបាយតាមបែបបទសាសនាទាំងអស់បងប្អូនប្រទេសអ៊ីរ៉ង់គ
ក្រោយពេលបដិវត្តសាសនានៅឆ្នាំ1000បដិវត្តដើម្បីទៅសាសនាធិបតេយ្យនៅឆ្នាំ1979នឹងតាំងពីនឹងមកនយោបាយរបស់គេធ្វើនឹងគឺដើរតាមខ្សែតាមទំនាយអំអត់ជឿរេអាទំនាយអស់នឹងណាក៏ប៉ុន្តែនេះអំជម្រាបពីរឿងណែណែហេតុអីទេណាពួកគេដើរតាមខ្សែអញ្ចឹងបបអត់ដឹងទេណែប្រធានាធិបតីអ៊ីរ៉ង់មុនប្រធានាធិបតីអាក់ម៉ាឌីណាយ៉ាគឺជាប្រធានាធិបតីដែលកាន់ការពីឆ្នាំ2005ទៅដល់2013តាំងពី2005មកម្ល៉េះបាទពុទ្ធអាក់ម៉ាឌីណាយ៉ាជាប្រធានាធិបតីអ៊ីរ៉ង់ដែលអ៊ីរ៉ង់ដែលប្រកាសសន្យាថានឹងរំលាយអ៊ីស្រាអែលចោលឲ្យបាត់ពីផែនទីពិភពលោកគឺប្រកបប្រកាសជាសាធារណៈរដ្ឋចឹងរាល់តាថ្ងៃរាល់តាអីចឹងគឺពេលគាត់និយាយហ្នឹងគាត់និយាយចឹងគឺជាអ្នកនិយាយចឹងហើយមុនពេលនិយាយហើយនឹងក្រោយពេលសន្ទរកថាមុនពេលថ្លែងសន្ទរកថាហើយនឹងបញ្ចប់សន្ទរកថាតែងតែបន់ស្រន់ព្រះគឺនេះជារបៀបអ្នកកាន់សាសនាអ៊ីស្លាមហ្នឹងគឺគេធ្វើចឹងជានិច្ចបងប្អូនគេឡាមកគេបន់ស្រន់ណែព្រះអាឡាអឺសុំសេចក្តីសុខហើយសុំឲ្យជួយឲ្យណែអឺបេសកកម្មរបស់គេហ្នឹងបានសម្រេចឯណាចឹងទៅហើយអឺគេដើរតាមអឺព្រះមហាម៉ាត់ដែលជាបេសកជនចុងក្រោយបំផុតរបស់គេឯណាចឹងគេនិយាយចឹងណាហើយលោកប្រធានាធិបតីអ៊ីរ៉ង់អាក់បាឌីណាយ៉ាហ្នឹងបាននិយាយបានបន្លឺពាក្យថែមទៀតជារឿយរឿយហ្នឹងគឺថាអូព្រះអាឡាជាម្ចាស់ណែសូមឲ្យព្រះអង្គបញ្ឆេះឬក៏ពន្លឿនហ្នឹងធ្វើឲ្យលឿនឡើងធ្វើឲ្យលឿនឡើងនៅការមកដល់របស់អ៊ីម៉ាមទី12បាទរឿងនេះសំខាន់ណាស់បាទបងអ៊ីម៉ាមទី12អ៊ីម៉ាមហ្នឹងគឺជា IMAM អ៊ីម៉ាមនៅក្នុងនិកាយស៊ុនីរបស់សាសនាអ៊ីស្លាមហ្នឹងគឺគ្រូឧបជាតាមតូចតាមធំអញ្ចឹងគេហៅអ៊ីម៉ាមទាំងអស់ទេបងប្អូនអ៊ំពញ្ញុលអានឹងតិចដោយសារតែបងប្អូននៅស្រុកខ្មែរដែលមានស្គាល់អ្នកកាន់សាសនាអ៊ីស្លាមបងប្អូនណែអ៊ីស្លាមខ្មែរយើងនោះណាណែយើងឮសូរពាក្យហ្នឹងហើយពីព្រោះថានិកាយស៊ុននីគេប្រើថានឹងគឺជាឧបជាជាគ្រូដឹកនាំការថ្វាយបង្គំព្រះរបស់សាសនាអ៊ីស្លាមហ្នឹងគឺគេហៅថាអញ្ចឹងក៏ប៉ុន្តែចំពោះនិកាយជាខុសគ្នាបន្តិចនៅត្រង់ថាអ៊ីម៉ាមនឹងគឺជាឋានន្តរៈជាគរមងារដ៏កំពូលធំដែលគេចាត់ទុកគឺសុទ្ធតែជាអវតាររបស់ព្រះអាឡាដោយហេតុនេះហើយបានជាវាមានពាក្យអ៊ីម៉ាមណែ12នោះណែអ៊ីម៉ាម12ហ្នឹងគឺរាប់តាំងពីសរសៃទៅសូងកូនប្រសាររបស់ណែព្រះមហាម៉ាត់ហើយមកចៅមកតំណចឹងមកណានេះគេរាប់ចឹងអាហ្នឹងអ៊ំយើងកុំចាំបាច់និយាយហ្នឹងយើងត្រូវណែអ៊ំខំប្រឹងបង្ហាញថាស្អីទៅអ៊ីម៉ាម12នោះវិញវាដើម្បីពង្រួញពេលវេលា12បងប្អូនឃើញទេនៅក្នុងសាសនាគ្រឹះណែនៅក្នុងសាសនាគ្រឹះសាវករបស់ព្រះគ្រីស្ទក៏12ដែរចំណែកណែនៅក្នុងនិកាយជាណែអ៊ីម៉ាម12អានេះអ៊ំបង្ហាញនឹងតិចដើម្បីឲ្យឃើញប្រពៃនេះរបៀបណាណាអូខេអ៊ីម៉ាម12ហ្នឹងណែនៅ
อิมามดับปีหนึ่งมอกดอลหนึ่งมอกวิ่งหนึ่งบังฮันคลวนมอกวิ่งดามใบกรุบกรองรัฐปิบาลกันดาลแต่มวยกุดเนาเลือโลกจึงนี้ดามใบบังกาดอ่อยเมียนสกสันติเพียบยุติธรเนาเลือโลกอย่างนี้ขนงในระบักเกปัญโยนั้นคือถ้าเนาเลือโลกอย่างนี้สำโบเต่าดอยรัฐปิบาลแดอักรรัฐปิบาลได้เหมือนละอដែលធ្វើការជិះជាន់ទៅលើរាសដោយហេតុនេះហើយបង្កើតអយុត្តិធម៌ផ្សេងៗដែលធ្វើឲ្យរាសនឹងអត់បានសុខដោយហេតុនេះអ៊ីម៉ាម12បង្ហាញខ្លួនឡើងនិងគ្រប់គ្រងពិភពលោកឲ្យទៅជាសុខសប្បាយអងក៏ប៉ុន្តែអ៊ីម៉ាមពិភពលោកដែលបាត់ខ្លួនទៅជាងបាត់ខ្លួនទៅ1000ឆ្នាំហើយបងប្អូនអ៊ីម៉ាមពិភពលោកអ៊ីម៉ាម12ហ្នឹងគឺថាអ៊ីម៉ាមនីមួយនីមួយដែលគេរាប់មកដល់12ហ្នឹងគឺសុទ្ធតែត្រូវបានបិសាចលោកកៃនេះឯងធ្វើឃាតមិនដឹងទាំងអស់មិនអត់ទេអ៊ំអ៊ំមើលមិនដល់អស់ទេណាក៏ប៉ុន្តែជាច្រើនហ្នឹងគឺត្រូវបានធ្វើឃាតហើយបានធ្វើពលីជីវិតខ្លាយទៅជាវីរៈជនដែលបានពលីជីវិតទៅលើបេសកកម្មរបស់មនោគមវិជ្ជាអ៊ីស្លាមនៅលើโลกយើងនេះហើយទៅដល់អ៊ីម៉ាមទី12ហ្នឹងគឺបាត់ខ្លួនតែម្ដងបាទអ៊ីម៉ាមទី12នេះមកប្រកាសខ្លួនឡើងមកវិញដើម្បីឲ្យដើម្បីណែឲ្យអ៊ីម៉ាមនឹងប្រកាសខ្លួនឡើងវិញគឺហេតុការណ៍ដ៏ច្របូកច្របល់នៅក្នុងពិភពលោកនឹងកើតមានឡើងតាំងពីធម្មជាតិតាំងពីសង្គ្រាមកលយុគប្រទុសរាយវាយគ្នាដុតឆេះខ្ទេចខ្ទីដោយភ្លើងឆេះកាលរបស់ណែណែខាងបៃនីខ្មែរយើងឮសូរអាហ្នឹងដែរក៏យើងកើតតាំងពីតូចមកយើងឮសូរអាហ្នឹងណាភ្លើងឆេះកាលអូតើអ្នកណាគេណែភ្លើងឆេះកាលហ្នឹងយើងឮតែសូរទេណាប៉ិនអមជឿថាអាហ្នឹងគឺសិតតែជាវប្បធម៌ដែលឆ្លងចុះឆ្លងឡើងទៅវាជាប់មកចឹងភ្លើងឆេះកាលអឺចំណែកព្រះគ្រីស្ទក៏សាសនាព្រះគ្រីស្ទក៏គេរងចាំការត្រឡប់មកវិញរបស់ព្រះគ្រីស្ទដែរបងប្អូនឃើញទេសាសនាព្រះគ្រីស្ទពពួកអ្នកកាន់សាសនាគ្រីស្ទក៏គេនិយមគេជឿថាអញ្ចឹងព្រះគ្រីស្ទនឹងត្រឡប់មកវិញហើយនឹងរៀបចំពិភពលោកនឹងជាថ្មីយកអ្នកណាដែលជាអ្នកដែលចូលខាងព្រះគ្រីស្ទអ្នកគោរពជឿទៅលើព្រះគ្រីស្ទនឹងត្រូវបានឡើងឋានសួគ៌ហើយនឹងដាក់ទោសអ្នកដែលមិនមានជំនឿទៅលើព្រះគ្រីស្ទនឹងឲ្យធ្លាក់នរកអូខេគិតបងប្អូនគិតអញ្ចឹងគិតទៅពីរឿងថាព្រះគ្រីស្ទក៏មានទ្រឹស្ដីព្រះនឹងត្រឡប់មកវិញដែរពពួកគ្រីស្ទសាសនាជាច្រើននឹងចឹងរហូតដល់មានណែក្រុមអឺជំនឿអបិយរបស់សាសនាគ្រីស្ទមួយក្រុមជាញយនឹងឯងគេទាយថាអូឆ្នាំនេះមកឆ្នាំនោះមកអីចឹងទៅហើយណែពពួកខ្លះហ្នឹងរហូតដល់ទៅគេប្រជុំគ្នាហើយគេលេបឆ្នាំសម្រាប់ខ្លួនដើម្បីរងចាំទទួលនាវានៅវាអវកាសនឹងមកដល់ណែដើម្បីណែផ្ទុកគេនឹងឯងឡើងទៅឋានសួគ៌ណានឹងខាងព្រះគ្រីស្ទក៏ប៉ុន្តែណែអ៊ីម៉ាមទី12របស់និកាយជាជាពិសេសនឹងឯងដែលនិកាយជាដែលទេនឹងឯងគេមាន
รียบรอบเกี่ยวข้าวทานเกี่ยวข้าวทาโดยเฉพาะฮาดีดนั่นคือส้มจุ่มเรียบทากรมปีศาสนาพระพุทธมีนประสายใบดอกจิจารบาลจังหายก็ปันแต่ก็มีนกรมปีเซ็งติดได้เปียป้อนเตาหนึ่งประพุทธศาสนาเรื่องประพุทธนั่นก็มีนกรมปีเซ็งติดคราวปีหนึ่งจังได้ได้นิยายอัมปีเรื่องประพุทธศาสนามีนยายปีตมเนียปีไอ้นาบเซ็งจังนะนอกขนมศาสนาอิสลามเกมีนเกี่ยวกับกุรานกุรานนั่นคือจะกรมปีดอกกัมปูนังหายมวยนังหายก็ปันแต่ก็มีนสำเนาเซมเซนติดเกี่ยวกับฮาดิดโดยจะเฮาทาดิดฮาดิดจังไงอมอัดจำเนียงขางหนึ่งไอ้บริษัทจะอมเฮาชั่วหนึ่งข้อสมไฟโตนะปันแต่นั่นคือจะสำเนากาตุตีรบะครูเซมเซนได้เกี่ยวกับตุกจะครูครบไอ้นั่นก็โจลนกนงจำนำจะชราหนกนงนั่งเองจะเซนังนกนงอันนี้นั่งกิจเสียอัมพีก้ามกดอลโรบะอิมามติดับปีนั่งเองวีโดยท่าดาวเปรียหายดาวเปรียหายบาปดาวเปรียหายจำได้บาปนอมเยท่าประเทศเนเธอร์แลนด์รองอัคมาดินาจานั่งเองลูกแต่งแต่บันสรันหายหายปรับให้อัมพิวเนียวอังวาดอลเปรอะอาลาสมออยประอังบังคัดเปเวเลียจุมรุ้งเปเวเลียออยในเอมามติดับปีนึงมกดอลออยฉับล่างมกดอลออยฉับล่างบอกว่าสเกตเมื่อนะการดักน้อมนโยบายรบรัฐบาลในศาสนาทับไตยอิสลามทับไตยจะพิเศษในประเทศรองนั้นโยบายบอกกี่นั้นกี่ดาตามนั้นอย่างอ๋อกี่ดาตามนั้นสุดเป็นตีจังตะมังกี่ชื่อทันจังเป็นตีจังตะมังแต่อมยัยหายยัยเจตหาครุษนะนะบาปนครุษนะนะเนี่ยดักน้อมรบเกาทานเนี่ยดักน้อมกัมพูลสุพรีมลีเดอร์เนี่ยดักน้อมกัมพูลในรัฐบาลอิรังในมุนมาลูกมุนเนี่ยลูกในเกาทาไอ้อายาโทลาคาเมนีใช่ไหมดังเลยให้ก็ด้วยเช่นนั้นไงอมเพลย์ไทยเดี๋ยวนี้จะตีใบได้ดังตีใบนั่นคือคลายเปลือยรังปะเดี๋ยววัดชนะปอนบุรีจัดสับปมบัวนั่นนะมวยมนเกี่ยวกับพอดนั่นเกี่ยวกับฮาวทาน่าดังนำกัมพูลเกี่ยวกับฮาวทาอายาโทลาโคเมนีให้คอยมองนั่นอายาโทลาคาเมนีนังไอติปีนึงอาลีคาเมนีแบบอาลีอายาโทลาคาเมนีนังเองกดบานน่ะกดเตะพวกทมนังเองตะกดเตะนั่งจำได้บางคนนั่งเกยจะตกด้านบ่าวบนอายาโทลาคาเมนีกดบานนิเยธาอิมามติดับปีคือนูขนงจำนอมยืนหนึ่งเองอิมามดับติดับปีได้จะมวยปุปุยืนสับไงเนียงเองบันได้ท่าลูกหมอกเวงหายก็บันได้มันตอนบังหายคลุนบันศึกได้ท่าไม่มาปนคือบันศึกได้ท่าเหตุการณ์ได้อิมามดับปีหนึ่งหมอกดอลนึงคือกันแต่เลื่อนล่างหายหนึ่งการล่างอย่างฉับประหะนี่แต่มาลองรอโฮดดาลเต่าเปคลาดเกบอนสรันเอาอิมามติดับปีการล่างหนึ่งไอ้คือหนึ่งเกบัชเช่ดาวเจตนาแต่มาลองเอาสังเกตหนึ่งไปการล่าง
hai viên nâng tích tí khlang nà hai viên nâng tích tí khlang nà đòi hẹt ni hai bán chìa mà hết chứ ta rồi bỏ bà tế ế rong đã không bình sáng à vụt bà mà nô đài ám rích nâu khăn nông dô bài rồi bỏ bà tế nê thập đầy nê nâng tế nê thập đầy nê trọng nâng ánh bán châm tố nâng ánh cứ chìa chết tà nà rồi bỏ ế rong nâng ánh mẹn tên hai ế rong mình khlạch nâng bà tế đâm bấy rùm liê Israel chào. ដំណើរមកដល់របស់ចំណុចសំខាន់ដែលអំនិយាយត្រួសត្រាសនឹងឯងដើម្បីពង្រួញសាច់រឿងនឹងដើមជំរាបជូននឹងថាដំណើរមកដល់របស់អ៊ីម៉ាមទី12នៅក្នុងទ្រឹស្ដីរបស់និកាយឈែនឹងឯងនឹងមកដល់នៅទីក្រុងមេឌីណា ទីក្រុងមេឌីណាគឺជាទីក្រុងដែលជិតទីក្រុងមេកានៅក្នុងប្រទេសសាអូឌីហើយមកដល់មេឌីណាហើយនឹងចាប់ផ្ដើមអូគេនិយាយគឺថាព្រះអង្គយាងមកដល់នឹងគឺថាមកជាមួយនឹងសាវៈចំណិតរបស់ព្រះអង្គ មាន 313 ដប13 ឬ313អង្គនឹងឯងបោកតែប៉ុណ្ណឹងទេក៏ប៉ុន្តែពេលដែលព្រះអង្គមកហើយនឹងដូចចំនួនព្រះមហាម៉ាត់ចឹងអ្នកឯទៀតកងទ័ពមានរាប់ម៉ឺនអ្នកនឹងចាប់ផ្ដើមចេញពីគ្រប់ទិសនានានក្នុងមជ្ឈិមបូព៌ានឹងចូលមកគោរពថ្វាយបង្គំហើយ ធ្វើជុហាយេត្រាជាមួយនឹងព្រះអង្គនឹងឯងធ្វើដំណើរទៅតំបន់គេធ្វើដំណើរទៅគេហៅថាខាបាឡាខាបាឡានឹងគឺនៅក្នុងប្រទេសអ៊ីរ៉ាក់បាទអឺដោយហេតុនេះហើយដែលអំចង់បង្ហាញថាហេតុអីក៏ទៅប្រទេសអ៊ីរ៉ាក់បាទបងអំធ្លាប់ជម្រាបជូនហើយថាគឺវាមានហេតុការណ៍នៅនៅខាបាឡាសូមជម្រាបថា អ្នកសាសនាអ៊ីស្លាមទាំងអស់គេទៅមេកានៅប្រទេសសាអូឌីអានឹងវាចឹងហើយណាក៏ប៉ុន្តែនិកាយឈៀរឿងនៅប្រទេសអ៊ីរ៉ាក់នឹងឯងជារឿងធំណាស់ពីព្រោះនៅតំបន់ខាបាឡានឹងឯងគឺជាតំបន់ដែលជាអតីតសមរភូមិដែលអ្នកដឹកនាំ សាសនាអ៊ីស្លាមនៅពេលនោះឯងនឹងបានសម្លាប់ចៅរបស់បានសម្លាប់ចៅរបស់ព្រះណែមហាម៉ាត់នឹងគឺណែឈ្មោះហ៊ូសេននឹងឯងដែលគេចាត់ទុកជាអ៊ីម៉ាមទី ពួនរយឆ្នាំប្រហែលបីរយឆ្នាំហើយអូខេហេតុការណ៍នៅខាបាឡានឹងឯងក៏ប៉ុន្តែពេលលោកទៅដល់ខាបាឡានឹងហើយលោកមិននៅទេលោកថ្វាយបង្គំអនុសាវរីយ៍ថ្វាយបង្គំព្រះនៅវិហារដ៏សំខាន់នឹងហើយដែលពពួកជាទាំងឡាយនៅក្នុងពិភពលោកគេធ្វើដំណើរទៅនឹងរាល់ឆ្នាំសូម្បីតែកាន់សាសនានៅប្រទេសឥណ្ឌាបងប្អូនអ្នកកាន់សាសនាទេឥណ្ឌាដែលមាននិកាយជានឹង ហើយនឹងនៅមកប៉ាគីស្ថាននឹងក៏គេធ្វើដំណើរទៅខាបាឡានឹងដែររាល់ឆ្នាំតាមពិតឬនេះកើតឡើងរាល់ឆ្នាំផងក៏ប៉ុន្តែទីក្រុងដែលគេទៅតាំងនឹងគឺទៅតាំងនៅទីក្រុងនៅគូហ្វឺនៅខាងត្បូងឈៀងខាងលិចរបស់ខាបាឡានឹងគឺកន្លែងនឹងគឺជាកន្លែងចំណុចកណ្ដាលដែល រដ្ឋាភិបាលរដ្ឋាភិបាលរបស់អ៊ីម៉ាមដែលជាព្រះដែលជាតំណាងរបស់ព្រះនឹងឯងនឹងគង់នៅកន្លែងនឹងហើយនឹងរៀបចំចាប់ផ្ដើមរៀបចំចេញពីតំបន់នឹងឯងដំបូងឡើយនឹងគឺរៀបចំមជ្ឈិមបូព៌ាតំបន់នឹងគឺសិតតែតំបន់មជ្ឈិមបូព៌ាបាទបងដំណើររបស់ព្រះអង្គ ទី 2 ចំណុចទី 2 ដែលសំខាន់នឹងគឺថាព្រះអង្គនឹងលើក
พระองค์นึงធ្វើដំណើរទៅរំដោះប៉ាឡេស្ទីនបងប្អូនទៅរំដោះប៉ាឡេស្ទីនអំគាន់ទៅលើសូថាទៅរំដោះប៉ាឡេស្ទីនអំដឹងថាណែគេហៅថាហាឌីតហាឌីតនឹងសម្ដែងនឹងគឺជាការតែងឡើងក្រោយមកទេបងប្អូនគឺជាការតែងឡើងណាអានេះអំចាប់អារម្មណ៍នឹងតិចដើម្បីជម្រាបជូនចឹងពីព្រោះកាលពីមុននឹងតំបន់នឹងឯងគេហៅថាប៉ាឡេស្ទីនយ៉ាងណាក៏ប៉ុន្តែវាអត់មានអារ៉ាប់វាអត់មានជនជាតិប៉ាឡេស្ទីនទេវាមិនដែលមានទេណាអូខេយ៉ាងណាក៏ដែរចំណុចដែលថាណែអ៊ីម៉ាមទី12ហ្នឹងនឹងធ្វើដំណើរទៅរំដោះដែនដីអារ៉ាប់ប៉ាឡេស្ទីនសប្តាហ៍នេះគឺដែនដីគឺដែនដីណែអារ៉ាប់ប៉ាឡេស្ទីនហើយនឹងគឺអ៊ីស្រាអែលទាំងមូលតែម្ដងគឺទៅដាក់ទោសអ៊ីស្រាអែលហើយរំដោះណែតំបន់ហ្នឹងហើយតំបន់ហ្នឹងហើយចំណុចហ្នឹងសំខាន់ណាស់បងប្អូនកាលណាព្រះអង្គអ៊ីម៉ាមទី12នឹងធ្វើដំណើរទៅរំដោះប៉ាឡេស្ទីនណែពពួកអ្នកកាន់ពពួកលោកខាងលិចហើយនឹងដែលសុទ្ធតែជាពពួកអ្នកកាន់សាសនាគ្រីស្ទនឹងពពួកអ្នកកាន់សាសនាគ្រីស្ទពពួកគ្រីស្ទាននឹងលើកទ័ពមកតតាំងហើយពីព្រោះកលែងនឹងមិនត្រូវរំដោះឲ្យអ៊ីស្លាមទេពីពួកកលែងនឹងជាកលែងដណ្ដើមគ្នារបស់ព្រះគ្រីស្ទរបស់ពពួកសាសនាគ្រីស្ទហើយនឹងសាសនាអ៊ីស្លាមឃើញទេបងប្អូនឃើញទេលោកខាងលិចនឹងលើកទ័ពទៅប្រឈមមុខនៅកលែងនឹងជាមួយនឹងអ៊ីម៉ាមទី12នៅកន្លែងហ្នឹងចំណុចហ្នឹងតែម្ដងឃើញទេដែលអំនិយាយកណ្ដងមកជាញយថាប្រទេសអ៊ីរ៉ង់ទិសដៅរបស់ប្រទេសអ៊ីរ៉ង់ត្រូវរំលាយអ៊ីស្រាអែលជាហេតុការណ៍ហ្នឹងត្រូវរំលាយអ៊ីស្រាអែលដើម្បីណាដើម្បីរំដោះណាពពួកអារ៉ាប់ប៉ាឡេស្ទីននៅចំណុចហ្នឹងឯងហើយហេតុការណ៍នឹងតែធ្វើឡើងចង្កើតគឺប្រទេសអ៊ីរ៉ង់នឹងឯងគឺជាអ្នកដែលដឹកនាំសាសនាអ៊ីស្លាមទៅតាមគម្ពីរទៅតាមសំណេរផ្សេងផ្សេងនៅក្នុងទ្រឹស្ដីរបស់សាសនាអ៊ីស្លាមបានជានឹងសំខាន់ហើយដើម្បីសម្រាប់អ៊ីស្រាអែលឲ្យបាននឹងវាតតែសម្រាប់មេក្លៅមេបេសាចធំជាងគេក្នុងពិភពលោកនេះគឺអាមេរិកឃើញអានឹងសិតតពាក់ព័ន្ធគ្នាហើយទៅបីអស់នឹងជាទ្រឹស្ដីជាច្រើននឹងគឺជាទ្រឹស្ដីផ្សេងផ្សេងអញ្ចឹងណាក៏ប៉ុន្តែគឺជាការពិតដែលគេធ្វើហ្នឹងអូខេអ៊ំចង់បញ្ជាក់អញ្ចឹងបានជាអ៊ំប្រាប់ថាគ្រោះណាបងប្អូនគ្រោះណាខ្លាំងណាស់ហើយបងប្អូនចាំទេអ៊ំនិយាយថាពិភពលោកគិតថាអូរឿងជាមួយកូរ៉េខាងជើងឯណាអញ្ចឹងប៉ុន្តែអ៊ំតែងតែជម្រាបថាអត់កើតឡើងទេមិនងាយកើតឡើងទេវាតតែកូរ៉េខាងជើងនឹងឯងហ៊ានបាញ់មកគ្រាប់មកហ្មងណែប៉ុន្តែបើថាឲ្យកើតឡើងតែហ្មងអាមេរិកអត់ធ្វើទេមិនមែនកើតឡើងទេក៏ប៉ុន្តែរឿងអ៊ីរ៉ង់មែនអាមេរិកទៅធ្វើទេបងប្អូនអ៊ីរ៉ង់នឹងធ្វើឲ្យកើតឡើងហើយតើអ៊ីរ៉ង់ធ្វើហើយអាមេរិកណែមិនបាញ់មិនកើតណែអានឹងវាអញ្ចឹងបងប្អូនក៏ប៉ុន្តែចំណុចមួយទៀតដែលគូឲ្យចាប់អារម្មណ៍ហ្នឹងបងប្អូនចាប់ទេអំបានជម្រាបជូនថាសាសនាអ៊ីស្លាមទ្រឹស្ដីរបស់សាសនាអ៊ីស្លាមណាបងប្អូនគេជំទាស់ជាខ្លាំងទៅនឹងទ្រឹស្ដីរបស់ពពួកអ្នកកាន់សាសនាគ្រីស្ទដែលថាព្រះគ្រីស្ទគឺជាព្រះអតិទេពនោះគឺជាអវតាររបស់ព្រះអតិទេពនោះរបស់ព្រះអាឡាយើងហៅស្អីក៏បានប៉ុន្តែយើងថាព្រះអតិទេពចឹងទៅពីព្រោះណែទាំងព្រះគ្រីស្ទទាំងណែអ៊ីស្លាមទាំងណែយូដាគឺសាសនាអ៊ីស្រាអែលនោះគឺព្រះតែមួយដូចគ្នាគឺព្រះអតិទេពតែមួយនឹងព្រះយេហូវ៉ាឬក៏ព្រះអ៊ីស្លាមអាឡាទៅតាមអ៊ីស្លាមគេហៅអាឡាណែជូសគេហៅយេហូវ៉ាយេហូវ៉ាអូខេតែមួយទេក៏ប៉ុន្តែណែ
ตรุษใดนั่งวิจัตตาวิจัตตาบ่ายบ่าหมอกก็ปันแต่อมเป็นเจ้าโนตรังท่าสัยเต้าประครึ่งจำปุ๊กเนี่ยการศาสนาอิสลามสมจุมเรียบฐานเนี่ยการศาสนาอิสลามมันแม่นในเย่แต่นู้ขนมมาเชื่อมโบปีเรนเนี่ยปปุ๊กเนี่ยครูอิหม่ามจิตรานเอาประเทศอังเลนึงเองเกตเต้เป็นนาเป็นนายจังบางคนเก็บแบบบางคนคนชาวเกย์จังนกเต้อังเลบางคนในนกเต้อเมริกาเมียนจันนะคือแบบจังก็ท่าประกฤษท่าประกฤษจีประอธิเทพนั่นคือจีคือจีกาประมาทประมันแมนจีอธิเทพเต้ประกฤษคือครั้นแต่จีเปสกะจุนมวยอังติดนะให้นะอมก็เปิดล้วนไอ้เนี่ยอมหาวถ้าคือเจียนนะยื้อใส่แต่ยื้อหาวใส่แต่ยื้อถาได้จำบางกิสูอมถ้าประครึ่งก็แปลได้ประครึ่งก็จะแปลบางคนจะบอกอมอ่ะจำโอเคแต่อิสลามอัลบานเดโอ้ยแต่การนั้นเนี่ยนะเองประมาทประมาทแปลคือถาเนี่ยเองถ้าประครึ่งจะแปลนั่นคือจิตโตขมหอให้เคยเนี่ยจิตโตขมหอโดยเหตุนี้เนเปลไดกองตอบโลกขังเลยเต้าประชอมกเนาดำบอนมาชมโบเปียเจียมวยนังอิหม่ามตีดับปีได้เจียดำนางศาสนาอิสลามตลับหมกเวงนังเนาเปลแต่กองตอบประชอมกเนี่ยนังอ่ะนกอะไรนังอ่ะสรับแต่แปลกฤกก็เยียงหมกปิทานเลยได้เนี่ยนะก็เกสกอลนะเกทาจังเนี่ยนะก็เกสกอลและเคยจะประคฤยืมบอกไปทานเลยบอกจังบอกเฮ้ยสรับแต่ปปุเนี่ยคริสเตียนก็มีนกับสับได้สบายรีรีนะได้บางคนจำได้ไหมเนี่ยอมเย่ถ้าทฤษฎีหรือบอกเนี่ยการศาสนาครึ่งนึงก็เกมีนตมเนียจังได้แต่ประคฤหนึ่งยิงตรลับหมกเวงจำในศาสนาระบอยู่ระบักในอิสราเอลมนประกฤษนั่นคือประพุทธยูสนั่นเองคือศาสนายูเดนนั่นศาสนาระบอได้อมหาดศาสนาอิสราเอลดับใบบาบูนขมายังสูลสกอลนั่นคือถ้าก่อเกบันสันรอทั้งไงนั่นบันสันเอาการยื่นหมกดอลระบักพระอธิเทพดับใบจัดแจงยุติธรเราเลยไปพบโลกอย่างนี้คือเนี่ยได้เปราะโลกหนึ่งหมกดอลปุ๊บปุ๊บจนเชื่อยูสได้เก็บบันทรานทับทั้งไงนึกเก็บบันทรานเอ้ยเปรอะได้เปราะโลกหนึ่งไอ้เอ้ยหมกดอลเกี่ยงจำเกี่ยหาวถามมาใส่หนึ่งไอ้เกี่ยงจำอันนั้นหมดตัวแล้วเฮ้ยปุ๊บปุ๊บศาสนาอิสราเอลเกี่ยอัดเชื่อถาประครึ่งนึกเชื่ออธิเทพเตนะกรันตาเชื่อนะครันตะเจเนี่ยปรอโลกมวยอังให้เกรงจำมวยอังติดดำไปหมกจัดกาพิภพโลกนั่งเคยทุสใดนั่งเวียแปะบอลขณีเด้อิสลามคือฉบับล้อนะเกณฑ์ในเย่ฐานจังกับปันแต่ประครึ่งได้เจียงหมกเนี่ยพวกคริสเตียนนะรงจำให้อ่อนนั่งไอ้ก็ขาจะได้ปีโปรព្រះគ្រីស្ទណែមកដល់ហើយជួបនឹងព្រះគ្រូណែអ៊ីម៉ាមទី12នឹងឯងព្រះគ្រូអ៊ីម៉ាមទី12នឹងក៏ហៅព្រះគ្រីស្ទឲ្យយាងឡើងទៅណែដឹកនាំការថ្វាយបង្គំព្រះក៏ប៉ុន្តែព្រះគ្រីស្ទបានឆ្លើយថាទេណែទូលបង្គំមិនទូលបង្គំណែតូចជាងព្រះអង្គទេទូលបង្គំមិនអាចនឹងទៅណែមិនអាចនឹងទៅដឹកនាំណែនីតិថ្វាយបង្គំព្រះនៅពេលនេះបានទេគឺទូនីតិដែលដឹកនាំថ្វាយបង្គំព្រះអាឡានៅពេលនេះគឺព្រះអង្គគឺអ៊ីម៉ាមទី12នោះឯងនិយាយប៉ុណ្ណឹងហើយព្រះគ្រីស្ទក៏បំបាក់នៃឈើឆ្កាងដែលជានិមិត្តរូបនៃសាសនាគ្រីស្ទ
ได้เจนมิตรรูปในศาสนาคริสต์นั่งไอ้ปมบะนั่งเจ้าหายน่ะกาได้ปมบะเชิญกลางนั่งเจ้าหายนั่งคือจีนิมิตรรูปในกาบังจับนู่จุ่มเนื้อได้ท่าแปลกคริสต์คือจีแปลกอธิเทพนั่งมันแมนเตะแปลกคริสต์คือจีสาวะระบบคือจีเปสกัดจุนระบบព្រះអតិទេពមួយអង្គដែរហើយតូចជាងអ៊ីម៉ាមទី12នឹងទៅទៀតណាណាមិនមែនមិនមែនធំមិនមែនស្មើនឹងអ៊ីម៉ាមទី12ទេអ៊ីម៉ាមទី12នឹងណាណាសាសនាអ៊ីស្លាមទើបធំទើបជាបេសកជនដែលធំបំផុតរបស់ព្រះអតិទេពនេះជាទ្រឹស្ដីដែលគេទេពេញណាពេញណៃអញ្ចឹងនៅក្នុងនៅក្នុងចំណោមអ្នកកាន់សាសនាអ៊ីស្លាមដែលជាពិសេសនិកាយឈៀនឹងតែម្ដងដែលអ៊ំបានបង្ហាញមិញតាំងពីតំបន់កាបឡាតំបន់គូហ្វឺនឹងឯងនៅតំបន់អ៊ីរ៉ាក់នឹងឯងដែលជាគោលហើយបងប្អូនចាំទេដែលអ៊ំបានជម្រាបថានៅជំនាន់សាដាមហ៊ូសេននៃប្រទេសអ៊ីរ៉ាក់ដែលមានអ្នកកាន់សាសនាអ៊ីស្លាមតែ 35% ទេនៅនិកាយស៊ុននីហើយសាដាមហ៊ូសេននឹងនិកាយស៊ុននីហើយពពួកនិកាយស៊ុននីនឹងគេគ្រប់គ្រងទាំងអស់គេគ្រប់គ្រងអ៊ីរ៉ាក់ទាំងអស់ដោយហេតុនេះគេតែងតែមានការរើសអើងទៅលើនិកាយឈៀហើយអាមេរិកដែលលើកតបទៅវាយសាដាមហ៊ូសេននៅឆ្នាំ2003នឹងឯងបានរំដោះប្រទេសអ៊ីរ៉ាក់ទាំងមូលហើយបង្កើតឲ្យមានការបោះឆ្នោតដោយសេរីនឹងឯងធម្មតាទេ 65% និកាយឈៀនឹងគេក៏បានបោះឆ្នោតឲ្យនិកាយឈៀនឹងឯងឈ្នះឆ្នោតទៅហើយសម្ព័ន្ធរបស់អ៊ីរ៉ាក់ជាមួយនឹងអ៊ីរ៉ង់នឹងឯងសំខាន់ខ្លាំងណាស់ពីព្រោះទីតាំងទាំងពីរនៅក្នុងប្រទេសអ៊ីរ៉ាក់នឹងសំខាន់បែបណាឃើញសាច់រឿងនឹងវាប្រគ្រប់ណាប្រគប់រឿងរឹតត្រូវគេអបអសាទរនឹងទៅទៀតណាអានឹងប៉ុណ្ណឹងសិនចាស់វែងពេកអាចចាំអាទិត្យក្រោយអ៊ំនឹងបន្ថែមពីរឿងអ៊ីម៉ាមទី12ហើយនឹងហេតុការផ្សេងផ្សេងទៀតគុំគ្នានឹងបាទនេះជានាទីកពិតមទេខ្មាំងសុំឲ្យសុខហើយសុបាយផងបាទ